តំបន់ព្រៃលិចទឹកព្រៃឫស្សីមាត់ឃ្មួងនិងបឹងជុំវិញត្រូវបានរដ្ឋបាលខេត្តត្បូងឃ្មុំនិងក្រសួងបរិស្ថានសិក្សាដាក់ជាតំបន់ការពារធម្មជាតិនៅក្នុងភូមិសាស្ត្រស្រុកត្បូងឃ្មុំនៅថ្ងៃទី16ខែសីហាឆ្នាំ2024អាយដាមចេងប៊ុនារ៉ាអភិបាលរងនៃគណៈអភិបាលខេត្តត្បូងឃ្មុំលោកហុងចំណានប្រធាននាយកដ្ឋានអភិរក្សតំបន់ដីសើមទឹកសាបនៃអគ្គនាយកដ្ឋានតំបន់ការពារធម្មជាតិក្រសួងបរិស្ថាននិងលោកសេងសុខឿនអភិបាលនៃគណៈអភិបាលស្រុកត្បូងឃ្មុំបានដឹកនាំកិច្ចប្រជុំស្ដីពីការដាក់តំបន់ព្រៃលិចទឹកនិងព្រៃឫស្សីមាត់ឃ្មួងនិងបឹងជុំវិញជាតំបន់ការពារធម្មជាតិនៅក្នុងភូមិសាស្ត្រខេត្តត្បូងឃ្មុំកិច្ចប្រជុំនេះធ្វើឡើងនៅស្នាក់ការតំបន់អភិរក្សព្រៃលិចទឹកនិងព្រៃឫស្សីមាត់ឃ្មួងស្ថិតនៅភូមិយាយសឃុំទន្លេបត់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំដោយមានការអញ្ជើញចូលរួមពីសំណាក់លោកស្រីនាយករងរដ្ឋបាលសាលាខេត្តនាយករងទីຈັດការអន្តរវិស័យនៃរដ្ឋបាលខេត្តតំណាងប្រធានមន្ត្រីជំនាញពាក់ព័ន្ធនាយកដ្ឋានអភិរក្សតំបន់ដីសាមទឹកសាបខណ្ឌរដ្ឋបាលចលផលស្រុករដ្ឋបាលឃុំទន្លេបត់ឃុំជីរ៉ូទី1ឃុំជីរ៉ូទី2និងមន្ត្រីឧឈានុរៈនិងអ្នកពាក់ព័ន្ធផងដែរលោកហុងចំណានប្រធាននាយកដ្ឋានអភិរក្សតំបន់ដីសាមទឹកសាបនៃអគ្គនាយកដ្ឋានតំបន់ការពារធម្មជាតិបានសម្ដែងមតិស្វាគមន៍និងជម្រាបជូនដល់ក្រុមការងារអំពីគោលបំណងរួមនៃការចុះមកតំបន់ព្រៃលិចទឹកនិងព្រៃឫស្សីមាត់ឃ្មួងនិងបឹងជុំវិញនេះដើម្បីធ្វើការប្រជុំពិនិត្យបន្ថែមនិងធ្វើការឯកភាពគ្នារវាងស្ថាប័នជំនាញពាក់ព័ន្ធអាយដាមចេងប៊ុនារ៉ាអភិបាលរងនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានលើកឡើងថាក្នុងចំណុចភូមិសាស្ត្រតំបន់ព្រៃលិចទឹកមាត់ឃ្មួងនិងបឹងជុំវិញនេះបានភ្ជាប់លំហូរទឹកពីឃុំជីរ៉ូទី1ឃុំជីរ៉ូទី2ឃុំទន្លេបិតនៃស្រុកត្បូងឃ្មុំដែលនេះត្រូវបានរដ្ឋបាលខេត្តសហការជាមួយក្រសួងបរិស្ថានដោយមានមន្ទីរបរិស្ថានខេត្តជាសេនាធិការខណ្ឌរដ្ឋបាលចលផលបានធ្វើការសិក្សាពីតំបន់ព្រៃលិចទឹកទាំងនេះព្រមទាំងចាត់ចូលជាតំបន់អភិរក្សព្រៃលិចទឹកស្នូលមួយយ៉ាងសំខាន់សម្រាប់ខេត្តត្បូងឃ្មុំអាយដាមអភិបាលរងខេត្តបានគូបញ្ជាក់ថាតំបន់ព្រៃលិចទឹកទាំងនេះគួរដាក់ចូលជាតំបន់អភិរក្សព្រៃលិចទឹកឲ្យបានឆាប់តាមដែលអាចធ្វើទៅបានតាមរយៈការសិក្សាលើផែនទីដែលដាក់បន្ទីផែនទីសហគមន៍នេសាទផែនទីក្នុងសេចក្តីជូនដំណឹងលេខ168សចនកសរបស់ទីស្តីការគណៈរដ្ឋមន្ត្រីចុះថ្ងៃទី4ខែកុម្ភៈឆ្នាំ2002និងផែនទីក្រមការងារចុះសិក្សាដាក់ជាតំបន់ការពារធម្មជាតិឆ្នាំ2021ទន្ទឹមនេះក៏ដើម្បីធ្វើការកំណត់បែងចែកតំបន់គ្រប់គ្រងដើម្បីធានាប្រសិទ្ធភាពនៃការគ្រប់គ្រងធនធានធម្មជាតិនិងការរស់នៅប្រកបដោយចីរភាពរបស់សហគមន៍មូលដ្ឋានផងដែរអាយដាមចេងប៊ុនារ៉ាបានសង្កត់ធ្ងន់ថាការរករៀនទន្ទ្រានតំបន់ដីព្រៃលិចទឹកនេះគឺត្រូវបានហាមឃាត់ដោយបងប្អូនប្រជាពលរដ្ឋក៏ដូចជាសហគមន៍នេសាទដែលធ្លាប់អាស្រ័យផលលើដីព្រៃលិចទឹកនេះគឺអាចបន្តអាស្រ័យផលបានតាមធម្មតាប៉ុន្តែมันអាចចុះជាកម្មសិទ្ធិដីធ្លីឯកជនបានឡើយបន្ថែមពីលើនេះឯកឧត្តមអភិបាលរងខេត្តក៏បានសំណូមពរដល់អាជ្ញាធរមូលដ្ឋានក៏ដូចជាមន្ត្រីជំនាញពាក់ព័ន្ធត្រូវសហការគ្នាផ្សព្វផ្សាយដល់បងប្អូនប្រជាពលរដ្ឋឲ្យបានយល់ដឹងអំពីតំបន់អភិរក្សព្រៃលិចទឹកនេះដើម្បីធ្វើយ៉ាងណារក្សាបាននៅធនធានធម្មជាតិធនធានជលផលនិងការរក្សាបាននៅពូជត្រីគ្រប់ប្រភេទព្រមទាំងបង្កើតឲ្យមានប្រព័ន្ធអេកូឡូស៊ីដល់បរិស្ថានរបស់យើងគូបញ្ជាក់ថាតំបន់អភិរក្សព្រៃលិចទឹកមាត់ឃ្មួងដែលបែងចែកជាតំបន់ព្រៃលិចទឹកបឹងប្រាទំហំ169ហិកតា
បឹងក្រចាប់ជាមួយតំបន់ព្រៃឫស្សីមាត់ឃ្មោងឬត្រូវបានរៀបចំតំបន់ប្រលិចទឹកព្រៃឫស្សីមាត់ឃ្មោងនិងជុំវិញបឹងជាតំបន់ការពារធម្មជាតិតាំងពីឆ្នាំ2021ជារូបតំបន់ប្រលិចទឹកនេះគឺមានវិសាលភាពប្រមាណជាង1កណ្ដកសញ្ញា270ហិកតាលាតសន្ធឹងពីឃុំជីរូទី1ជីរូទី2និងឃុំទន្លេបាត់ស្រុកត្បូងឃ្មុំដល់ព្រំប្រទល់ទន្លេមេគង្គខេត្តកំពង់ចាមហើយតំបន់ប្រលិចទឹកទាំងនេះត្រូវបានរដ្ឋបាលខេត្តត្បូងឃ្មុំដាក់ចូលជាតំបន់អភិរក្សប្រលិចទឹកសម្រាប់ប្រើប្រាស់រួមនឹងទុកជាសម្បត្តិរដ្ឋសម្រាប់កូនចៅចំនួនក្រោយៗទៀតកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។